នាងឯងត្រូវតែចេញពីផ្ទះនេះភ្លាមសុំស្រីអាណិតខ្ញុំផងខ្ញុំមានមីបានទៅជួយខ្ញុំផងខ្ញុំជឿណាបងថ្លាយយូរគង់នៅក៏
ឆ្នៃយើងបវរលោហើយភ្លឺថ្លាបើបងមិនតន់រីងហួទៅណាចំដងស្នេហានៅតែបែមស្អិតបងអើយកុំរីងតែស្នេហាណែយើងមកអើយណែចិត្តនឹងចិត្តកុំអោណែស្និនសង្សានរៀងអើយបងថ្លាយអញគង់នៅកកឆ្នៃយើងបវរលហើយព្រឺថ្លាបបងមិនទាន់រីងហួទៅណាទំដំស្នេហាតែបែមស្អិតបងអើយកុំរីងកែឆ្នៃមកឯងបងយើងបានប្រឡងអាហារូបករណ៍ទៅរៀននៅបរទេសហើយតើលោកអិតយើងបានអ្នកណាជំនួសចុះមានអ្នកណាក្រៅពីខ្ញុំខ្ញុំក្រាន់តែឲ្យវាជំនួសខ្ញុំទម្រាំវាប្រឡងជាប់អាហារូបករណ៍នៅឯបរទេសនោះតើប៉ាវីឯងកាន់តែចាស់ហើយខ្ញុំចង់រកមនុស្សជំនួសផ្សេងវិញទេมันអាចឲ្យណាចំនួនបងបានទេការងារនៅលោអិតវាស្មុគស្មាញខ្លាំងណាស់ម្យ៉ាងទៀតភក្តីវានៅរៀនភាសាមួយឆ្នាំទៀតដែរតើស្រេចតែប៉ាវាឯងទៅចោះតែឥឡូវអឺខ្ញុំមានការចង់ពិភាក្សាជាមួយប៉ាវាឯងរឿងអីណែខ្ញុំចង់ផ្សំផ្គុំមេរិតដីក្មួយស្រីយើងឲ្យទៅភក្តីមុនទៅបរទេសខ្ញុំខ្លាចវាទាំងពីរនាក់វាមិនប្រោទេហើយយើងក៏មិនអាចយកប្រពៃនេះសម័យទុំទៀវមកឲ្យខ្ញុំចង់និយាយពីសិទ្ធិនៅក្នុងការរើសគូសកររបស់កូនណាມັນនឹងជា
ឲ្យសិតអីច្រើនពេកទេនិយាយទៅនាំតែក្តៅខ្ញុំណែ
មិនដឹងជាស្អីទេបងចាំក្បួនខ្នាតអីទេបបាក់ចង់ងាប់ទៅហើយពេលតែមករៀនពីក៏ប្រើការបានណាណែអូនមីលីខំរៀនវាយបន្តិចទៅមើលអូវាយទៅអូនអូស្រាប់ណាអូនបងធ្វើអញ្ចឹងប្រយ័ត្នគេលួចមើលឃើញណាបងមិនខ្លាចអ្នកណាឃើញទាំងអស់ព្រោះអូនជាអនាគតប្រពន្ធរបស់បងណាកន្លែងណាមានបងគឺត្រូវតែមានអូនបងមិនឲ្យអូនវេទនាម្នាក់ឯងទេជឿចិត្តបងចុះបងឯងប្រសពនិយាយដូចអ្នកកបីអញ្ចឹងតែអូនខ្លាចតែសម្ដីរបស់បងគ្រាន់តែជាមន្តអាគមសម្រាប់សណ្ដំចិត្តអូនគ្រាដំបងទេអាយយោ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 អាយអូយោថាំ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 អាយអូជឿណាស់ជឿណាស់អាយយោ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 អូយអូយោអូយអូយោអូបងក្រំទេអេអូយោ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 អូអូចូលទៅណែបងក្រំបងឯងមកដល់ពីងកាងអូនមិនបានជាស្រ័យច្រឡំខ្លាំងម៉េចវាមិនម៉ាក់ខ្ញុំទៅមកដល់ម៉ាក់សមោចចូលខាងខាងក្នុងបងក្រំឯងមកមានកាយណែអ៊ំស្រីឲ្យអញ្ជើញអ្នកប្រុសទៅផ្ទះមកផ្លែបានទៅធ្វើអីហ្នឹងណែខ្ញុំមិនដឹងដែរបែបមានការអីហើយមើលទៅណែអ្នកប្រោនាងជាលេខាធិការរបស់ខ្ញុំណាអូអូស្អាតលេខារបស់អ្នកប្រុសស្អាតទូគាត់អញ្ចឹងអញ្ចឹងមកក្រុមឯងទៅប្រាប់ប៉ាម៉ាក់ខ្ញុំទៅណែបន្តិចទៀតបានខ្ញុំទៅខ្ញុំនៅបង្ហាយការងារមកផ្លែទៀតណាឮទេខ្ញុំលាសិនហើយបាទតាប់មិនស្គាល់ហ្នឹងបងគាត់នឹងជាអ្នកណាអូគាត់ជាអ្នកបម្រើក្នុងផ្ទះបងណាតើអូនយើងដើរលេងខាងក្រៅមកផ្លែទៀតណាចា ចាស់តែបារម្ភខ្លាចរឿងយើងទាំងពីរតែថ្ងៃអនាគតមិនដឹងជាយ៉ាងណាទេអូនមីលីសម្ដីរបស់បងគឺជាសម្ដីពិតដែលលេចចេញពីដួងចិត្តរបស់បងមែនណាបងមិនអាចរស់នៅដោយគ្មានអូននៅក្បែរបាននោះទេបងភក្តីទោះបីក្នុងកលៈទេសៈយ៉ាងណាក៏ដោយក៏អូនសូមផ្ញើវាសនាលើបងហើយណែអូនកុំនិយាយអញ្ចឹងមិនមែនអូនត្រូវផ្ញើវាសនានឹងបងទេគឺបងទេដែលត្រូវកសាងវាសនាឲ្យអូនដល់ខ្លួនឯងណែបងគិតឈប់ឲ្យអូនស្នាក់នៅបរិវេណលោកអត់នេះហើយបងនឹងទិញផ្ទះឲ្យអូនមួយណែអមៃអូនយល់ព្រមទេ
ស្រេចលើបងជាអ្នកកសាងចុះបងភក្តីជាបងប្រុសរបស់ខ្ញុំអ៊ំមិនខ្លាចគេសើចទេម្យ៉ាងទៀតខ្ញុំនៅរៀនផងអើបងប្អូនចដូនមួយគ្នាអញ្ចឹងគ្មានអ្នកណាសើចទេអ៊ំមិនមែនឲ្យក្មួយឈប់រៀនទេណាកាហើយក្មួយចង់រៀនតទៅទៀតក៏រៀនទៅតែខ្ញុំខ្មាស់គេណាអ៊ំមានលដីក្មួយគិតមើលទៅពីមុនក្មួយជាក្មួយរបស់អ៊ំដោយអ៊ំស្រឡាញ់ក្មួយទើបអ៊ំយកក្មួយមកធ្វើជាកូនណាមិនបាច់ឲ្យវាចាំគិតទេម្ដាយរបស់ក្មួយគឺស្រេចតែយើងក្មួយត្រូវរៀបការមានលដីក្មួយចូលទៅក្នុងចុះចាអឺប៉ាម៉ាក់ប៉ាមានកាយដែរខ្ញុំឃើញបង្ក្រំទៅហៅខ្ញុំដែរតែរវល់ពេករកតែពេលដកឃ្លៀបមកពំរួចសោះការងារច្រើនណាស់ម៉ាក់អឺគ្មានការងារអីធំដុំទេតែម៉ាក់ឯងគេចង់និយាយជាមួយឯងបន្តិចណាមានការអីម៉ាក់អើឆ្នាំក្រោយកូនទៅបរទេសហើយដើមបីទៅរៀនឲ្យមានចិត្តនឹងណោម៉ាក់ចង់ការប្រពន្ធឲ្យឯងការប្រពន្ធអើត្រូវហើយម៉ាក់ឯងយល់ថាបើឯងទៅទាំងកំឡោះក្រែងឯងមានមិត្តប្រុសស្រីដើរលេងភ្លេចរៀនសូត្រប៉ុន្តែបើឯងមានប្រពន្ធមុនចិត្តមិនរាយមាយទេម៉េចយល់ទេប៉ាម៉ាក់គិតរៀបការខ្ញុំនឹងអ្នកណាម៉ាក់គិតផ្សំគុំឯងជាមួយមេរដីណាកូនមេរដីមិនកើតទេម៉ាក់មិនថាមិនកើតបងប្អូនជីដូនមួយឯងតើវាមានទទាស់អីទេកូនមិនអាចស្រឡាញ់មេរដីបានទេអូនមានដីរស់នៅក្នុងផ្ទះជាមួយគ្នាដោយបងប្អូនបង្កើតទៅហើយមិនដឹងជាយកគ្នាជាប្តីប្រពន្ធមិនកើតទេម៉ាក់ឬមួយកូនឯងថាមានដីមិនស្អាតមិនមែនអញ្ចឹងទេប៉ាកូនខ្មាស់គេណាប៉ានិងម៉ាក់មិនខ្លាចអ្នកផងគេនឹងទៀតទេយកមនុស្សមកចិញ្ចឹមទូអាកូនខ្លួនឯងអញ្ចឹងនោះចុះកូនឯងស្រឡាញ់អ្នកណាប្រាប់ប៉ាមកមើលឡើយអ្នកណាក៏កូនមិនទាន់ស្រឡាញ់ដែរព្រោះកូនយល់ថាតារៀនមានប្រពន្ធអញ្ចឹងនាំតែនឹកនីមកប្រពន្ធទេអឺអញ្ចឹងចាំឯងមកពីរៀនវិញក៏បានដែរចាំឲ្យមានរដីនៅចាំឯងតែជាមួយនារីដតីចំពោះអូនមានរដីខ្ញុំស្រឡាញ់មិនកើតទេម៉ាក់អញជាម៉ាក់ឯងណាមិនមែនឯងធ្វើឲ្យអញទេចង់រៀបការពេលឯងត្រឡប់មកវិញក៏បានអញព្រមគឺជាមួយមេរដីគិតណា
ងមងអើយបានយល់ខ្លួនហើយគុំឃើញទាំងត្រាមកខំស្រ័យហៅបើខើស្នេហាគួរនៅទីណាគួរនៅទីណារកមិនឃើញឡើយជាប្តីរបស់អូនបានទេ
អូនសម្លាញ់បងស្រឡាញ់អូនណាស ខ្ញុំទៅឆុងតែអេមិនបាច់ទៅទេមីលីមិនក៏ចាប់ដៃខ្ញុំផ្ដេកដៃអញ្ចឹងលែងដៃខ្ញុំអូមីលីតាំងពីបានធ្វើជាលេខាធិការផ្ទាល់របស់ប្រធានកំឡោះមកមីលីភ្លេចអនុសាវរីយ៍របស់យើងអស់ហើយមែនទេហ៎រត់ឯងចង់និយាយថាម៉េចខ្ញុំរាប់អានរត់ឯងជាកម្មករដូចគ្នាតែតែរត់មិនគិតដូចមីលីអញ្ចឹងទេគឺបងស្រឡាញ់អូនដោយស្មោះណាសូមអូនឆ្លើយប្រាប់បងមកម៉ាអូនប្រកែកមិនស្រឡាញ់បងអូនក៏មិនបានសេចក្តីសុខដែរអូនគិតមើលតើសួស្តីអូនមីលីអូមករត់ទេអូនមីលីទៅឆុងទឹកតែមកណាចាមករត់អញ្ជើញអង្គុយសិនមកណែបងមានការអីណែបានខ្ញុំយកចម្លាយរបស់ក្រសួងពាណិជ្ជកម្មរឿងពាក្យសុំទិញស៊ីម៉ងយកមកធ្វើអិតពណ៌ក្រសួងមិនទាន់មានស៊ីម៉ងទេបាទអូអូបាទអរគុណhmm.
ៃមុនរួចមិនក៏បងរិតឯងទៅយកមកឲ្យខ្ញុំអញ្ចឹងអោមិនក៏ប្រាប់ខ្ញុំភ្លាមភ្លាមមកដើម្បីទិញស៊ីម៉ងក្រៅធ្វើសិនឲ្យខ្ញុំទៅរកឯណាបាទរកប្រធានមិនឃើញផងចប់ផ្ទះខ្ញុំបងឯងមិនស្គាល់ទេខ្ញុំខុសហើយណាខ្ញុំលាមានរឿងអីនឹងបងអូគ្មានរឿងអីទេអូណែបងតែងផ្ទះឲ្យអូនបានហើយណាបន្តិចទៀតយើងទៅមើលទាំងអស់គ្នាណែមានលដៃអូនបងនឹកអូនណាបាននឹកអូនមិនក៏មិនមករកអូនបងពិតជានឹកអូនមែនណាបងមិនហ៊ានទៅរំខានអូនព្រោះអូនចិត្តដល់ថ្ងៃប្រឡងផងចាឥឡូវមិនមកជួបនឹងអូនមានដែរមិនក៏អូនចិត្តតែកិច្ចមុខពីបងចឹងបងយល់ចិត្តបងមកជួបអូនពេលនេះតាអារម្មណ៍របស់បងយ៉ាងមិនដែរសប្បាយផងបារម្ភផងបងបារម្ភនេះពិតជាត្រូវណាស់មីលដីអូចង់និយាយថាម៉េចប៉ុន្មានថ្ងៃមុនម៉ាក់អ៊ំបានបង្ខំអូនឲ្យអូនរៀបការជាមួយបងភក្តីចុះភក្តីបងភក្តីប្រកែកដូចជាអូនដែរតែអ៊ំនៅតែមិនព្រមដដែលអីវ៉ាន់នៅក្នុងផ្ទះទាំងអស់នេះបងទិញសម្រាប់យើងពីរនាក់ណាណែអូនមើលណោះអីវ៉ាន់ទាំងអស់នេះអូនពេញចិត្តទេស្អាតស្អាតណាណែអូណែបន្ទប់នេះសម្រាប់អូនយ៉ាងម៉េចអូនពេញចិត្តទេបងភក្តីប៉ុណ្ណឹងគឺជាភូមិគ្រឹះគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់រូបអូនអូនសំឡាញ់តើស្នេហាយើងមានដូចថ្ងៃនេះរហូតទេអូនជីវិតអូនអូនសូមប្រគល់ជូនបងហើយសូមបងអាណិតអូនផងបងសម្រេចចិត្តរួចហើយទោះជាមានឧបសគ្គយ៉ាងណាក៏បងពុះពៀដើម្បីពន្លឺអនាគតរបស់អូនដែរអញ្ចឹងចាំបងទៅជួបភក្តីនិយាយប្រាប់ពីរឿងយើងមិនបាច់ទេបងពិតមែនបងជិតស្និទ្ធជាមួយបងភក្តី
ប៉ុន្តែចិត្តមនុស្សយើងមើលមិនធ្លុះទេចាំងមិនចាំងគាត់ទៅប្រាប់អ៊ំយើងច្បាស់ជាមិនបានជួបគ្នាទេអញ្ចឹងអូនគិតយ៉ាងម៉េចពេលអូនប្រឡងជាប់អូនត្រឡប់ទៅនៅស្រែជាមួយឪពុកម្ដាយអូនវិញពេលនោះបងទៅតដឹងអូនទៅគំនិតនេះល្អណាស់ទោះអូនទៅដល់ទីណាក៏បងទៅដណ្ដឹងអូនដែរសូមឲ្យសម្ដីបងមានតម្លៃរហូតដល់ថ្ងៃយើងរៀបការអូនសម្លាញ់បងសពកម្មយើងវាធំចឹងណាបានការងារវាច្រើនអូជំរាបសួរអ៊ំស្រីជំរាបសួរលោកអ៊ំបាទបាទអឺរិតឯងជួយអ៊ំឯងឲ្យអស់ពីដៃពីជើងផងណាបាទអ៊ំឯងកាន់តែចាស់ហើយបាទពីមុនបានភក្តីគេជួយឥឡូវគេចូលរៀនភាសាហើយបាទរិតនាំអ៊ំឯងនឹងមានលដីដើរមើលបន្តិចទៅបាទអ៊ំបញ្ញាប់ទៅការិយាល័យអូបាទបាទលំសុំជួយលំអឺជំរាបសួរលោកអឺមិនសុខសប្បាយទេមាលាចាសុខសប្បាយទេចាលោកអ៊ំភក្តីឈប់មកធ្វើការទីនេះទៀតហើយព្រោះវារៀនភាសាត្រៀមចេញទៅបរទេសមានសល់ការងារអីបញ្ញាប់ទេមានលាចាមានបងភក្តីគាត់ផ្ដាំថាបើលោកអ៊ំអញ្ជើញមកដល់ឲ្យលោកអ៊ំទិញស៊ីម៉ង់ផងនេះសំណុំលិខិតជំរាបសួរអ៊ំម៉ាក់វាមកវិញហើយចុះមានលដីមានលដីបណ្ដៃជាមួយរិទ្ធឯណោះនាងហ្នឹងហ៎លេខាធិការឈ្មោះមីលីនោះអើហ្នឹងហើយនាងធ្វើការបានល្អណាស់ណាអូអូរូបរាងស្អាតណាស់តើបើរូបស្អាតសុំការងារឲ្យស្អាតហើយសុំចិត្តឲ្យវាស្អាតផងមីលីអ៊ំភ្លេចប្រាប់ឲ្យស្គាល់នេះជាប្រពន្ធរបស់អ៊ំណាមិនបាច់ប្រាប់វាទេបើវាមិនស្គាល់ក៏ហីទៅម៉ែវាល្មមល្មមបានហើយមីលីអ៊ំស្រីឯងសម្ដីតែអញ្ចឹងណែប្រាប់ហើយណានាងឯងកុំធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគ្រួសារខ្ញុំឲ្យសោះណាអ
េះបងអឺណាមីលីអូនអូនកាត់អីនោះអត់មានកាត់អីទេបងក្រំតែអស់កម្លាំងតិចតួចប៉ុណ្ណឹងទេណាតោអូនចូលក្នុងបន្ទប់កុំឲ្យត្រូវខ្យល់ណាណែអូនមិនស្រួលខ្លួនខ្លាំងណាអូនកេងតែបងតាហៅប៉ែតសិនណាមិនបាច់ទៅហៅគ្រូប៉ែតទេបងអីណែអូមិនចឹងអូនអត់ឈឺអីទេអូនអូនមានផ្ទៃពោះហើយអូនអូនមានផ្ទៃពោះហើយចាមិនក៏អូនមិនប្រាប់មកឲ្យដឹងជាមុនផងអូនមានផ្ទៃពោះចិត្ត2ខែហើយព្រោះអូនមិនតន់ដឹងច្បាស់អូណែអូនសំឡាញ់យើងនឹងខ្លាចទៅជាពុកម្ដាយគេក្នុងពេលអនាគតនេះណែអូនថែរក្សាខ្លួនណាចាំបងឲ្យបង្ក្រំមកជួយថែរក្សាអូនណាមិនអីទេបងកុំរំខានអ្នកផ្ទះរបស់បងអីទេត្រូវតែឲ្យគាត់មកជួយណាអូនព្រោះថាថ្ងៃស្អែកនេះបងត្រូវទៅបរទេសហើយអីអូនមិនស្រួលខ្លួនទៀតហើយអូនសម្រាប់ទៅណាកេងតាណាអូនមកឈរនៅទីនេះទៅវិញណែអូនញ៉ាំទឹកក្តៅនេះបន្តិចទៅចាប់ពីស្អែកនេះទៅទឹកភ្នែកអូននឹងហូររាល់ថ្ងៃព្រោះអូនដឹកបងពេកហើយអូននៅតែម្នាក់ឯងមិនដឹងជាយ៉ាងណាទេអូនសំឡាញ់បងស្រឡាញ់អូនបងមិនចង់ឃ្លាតពីអូនទេប៉ុន្តែដើម្បីអនាគតភ្លឺស្វាងរបស់យើងនឹងកូនទៅថ្ងៃក្រោយបងត្រូវតែទៅអូនកុំព្រួយបារម្ភអីបងបានរៀបចំជីវិតអូនឲ្យបានស្រួលបួលហើយអូឈប់យកតណាលំស្រីអ
ឡំខ្ញុំឃើញវានឹងពីច្បាស់នៅភ្នែកខ្ញុំរឹតឯងឃើញពិតប្រាកដមែនបាទថែមទាំងកំពុងតែអោបរឹតគ្នាទៀតផងខ្ញុំមិនហ៊ានកុហកអ៊ំទេហើយខ្ញុំលឺថាមាលាមានផ្ទៃពោះពីខែជាមួយភក្តីទៀតផងណាអញថាមែនមែនមិនអីទេស្រីល្អចាំអាភក្តីទៅឲ្យបរទេសផុតសិនអ
មីលីភ្លាមណែបងក្រឹមណាជួយមើលថារសាមីលីឲ្យផងណាអំចាំស្អែកទៅគ្មានចាំស្អែកទេបើឆេះឡានជូនឯងទៅភ្លាមម៉ាម៉ាម៉ាជំរាបសួរអំស្រីយ៉ានាងឯងនេះចិត្តធំណាស់ហ៊ានស្រឡាញ់កូនឯងផងហ៎អំស្រីខ្ញុំនាងឯងមិនបាញ់និយាយជាមួយអញទៀតទេនាងឯងនេះជាស្រីចម្រៃនាងឯងស៊ីបាយអស់ឆ្នាំអើយអំស្រីមិនធ្វើបាបខ្ញុំមកទៅមីខ្ញុំគេឯងនេះហ៊ានមកផើមជាមួយកូនអញផងអញមិនទុកទេមីចម្រៃអូយមកទៅខ្ញុំបាបខ្ញុំឲ្យទៅតោះញ៉ាំឲ្យចម្រៃណាអញមិនទុកឈាមអភ័ក្រអីទេមកទៅមីចម្រៃអំស្រីអាណិតខ្ញុំផងអូយតែនេះក៏អភ័ក្រអីទៅទីងឲ្យដែរនាងឯងត្រូវទៅចេញពីផ្ទះនេះភ្លាមអំស្រីអាណិតខ្ញុំផងខ្ញុំគ្មានទីពឹងទេអូយពីមកអូយអញណាយ៉ាងម៉េចយំស្រីហើយបងស្រីបងស្រីយ៉ាងម៉េចដែរបងស្រីហោឈាមច្រើនណាស់មកវាមានរឿងអីបានជាធ្វើបាននាងចឹងរឿងស្អីរឿងមានចង្អីនេះវាហ៊ានលួចសហាយជាមួយអភ័ក្រីរហូតដល់ពោះធំជីចុះបើគ្រាន់តែហាមវាទៅម្បានទេឈាមបាក់ចោលណាស់តើអ្នកអាក្រឹមឆាប់ទៅរកថ្នាំឲ្យនាងភ្លាមទៅទៅទៅអាក្រឹមมันបាច់ទៅរកថ្នាំទេទុកឲ្យវាងាត់ទៅបែបសំមុខវានាងឯងស្អែកឯងមកទៀតតែឃើញគឺឯងសម្លាប់ចោលបាទវាតោះទៅផ្ទះបងស្រីអភ័យទោសឲ្យខ្ញុំផងខ្ញុំមិនគួរបណ្ដោយបងស្រីមានគ្រោះថ្នាក់អញ្ចឹងសោះអាក្រឹមបាទបងស្រីខ្ញុំលាសិនហើយបន្តិចទៀតខ្ញុំយកថ្នាំមកជូនណាខ្ញុំលាបងស្រីអ
Thank you.
ដូចគ្មានស្អីសោះចាំមែនវិញចង្រៃមែនថ្ងៃក្រោយនឹងឯងគង់តែជប់អញទេចេញមកនាងវាទៅបាត់ហើយមកព្រីស្័យមែនខ្ញុំអរគុណនឹងលោកពូច្រើនណាស់ខ្ញុំមិនដឹងបានអីតបស្នងសងគុណលោកពូវិញទេមិនបាច់គុណស្រ័យអីទេក្មួយពូស្អប់ណាស់អាមនុស្សថោកទាបដូចជាវានោះចុះផ្ទះក្មួយនៅណាដែរចាំពូជូនទៅខ្ញុំគ្មានទិសដៅទេពូឪពុកម្ដាយបងប្អូនក៏គ្មានដែរខ្ញុំត្រូវគេបណ្ដេញឲ្យឈប់ធ្វើការខ្ញុំមិនដឹងជាទៅណាទេអូយចុះមិនបានជាក្មួយមកជួបពួកអណ្ដលេងអញ្ចឹងរឿងនេះវែងឆ្ងាយណាស់ចាំពេលក្រោយចុះចាំក្មួយជម្រាបពូអញ្ចឹងក្មួយឈប់ដើរទៅណាទៀតពូអណិតក្មួយណាស់ក្មួយទៅនៅផ្ទះជាមួយពូទៅតើក្មួយយល់យ៉ាងម៉េចដែរណែក្មួយចាត់ទុកពូដូចជាពូបង្កើតរបស់ក្មួយទៅចុះណាលោកពូលោកពូមានកូនលើក្មួយច្រើនណាស់អ៊ំមិនឲ្យក្មួយត្រឡប់ទៅស្រុកវិញទេក្មួយមិនមែនជាក្មួយរបស់អ៊ំដូចមុនទៀតទេក្មួយគឺជាអនាគតកូនប្រសាររបស់អ៊ំហើយណាម៉ាក់អ៊ំខ្ញុំគោរពម៉ាក់អ៊ំដោយម្ដាយបង្កើតខ្ញុំអញ្ចឹងគុណបំណាច់ដែលម៉ាក់អ៊ំចិញ្ចឹមបីបាច់ថែរក្សាឲ្យខ្ញុំបានរៀនសូត្របានប៉ុណ្ណឹងតែម្ដាយខ្ញុំគាត់កាន់តែចាស់ហើយគាត់នៅឯស្រែតែម្នាក់ឯងម្យ៉ាងទៀតខ្ញុំមិនទាន់បានតបស្នងសងគុណគាត់វិញផងខ្ញុំមិនអាចបំភ្លេចសក្កុណដ៏ធ្ងន់ធ្ងរនេះបានឡើយកូនស្រីគ្មានអ្វីប្រសាជាជាងថ្ងៃរៀបការដែលពុកម្ដាយបានដឹងឮនោះទេសូមម៉ាក់អ៊ំអភ័យទោសខ្ញុំផងរឿងនេះម៉ាក់អ៊ំមិនមែនថាមិនឲ្យម្ដាយក្មួយឯងដឹងឯណាម៉ាក់អ៊ំបានរៀបចំរួចស្រេចទៅហើយតែបងភក្តីគាត់មិនស្រឡាញ់ខ្ញុំទេព្រោះតែរឿងនឹងហើយបានជាម៉ាក់អ៊ំកំចាត់មីមីលាចេញដូច្នេះភក្តីត្រូវតែយល់ព្រមthank you.
ានស្ងាត់ឈឹងអញ្ចឹងអូយមិនក៏មិនចូលមកក្នុងផ្ទះនៅឈរចំទៀលលើខាងក្រៅហ្នឹងអញស្មានភៀវមកពីណាអឺអូមេលីទៅណាហើយសួររកវាធ្វើអីតប៉ាក់ទុយឯងមួយថ្ងៃមួយថ្ងៃសួររកតែឈ្មោះវាទេអញដូចជាមិនទុកចិត្តសោះអីព្រៀបដាស់មកចេះយីប៉ែនេះនាងនៅក្មេងអ້ອຍលហកកោតតែប្រច័ន្ទទៅកើតដែរវាគ្មានប្រុសណាមិនស្រឡាញ់ស្រីក្មេងនោះទេតែខ្ញុំចាស់ហើយណាយីប៉ែចាស់តប៉ាក់ឯងនៅផ្លុំផេះហុយនៅឡើយទេចំណាស់តប៉ាក់ទុយឯងនេះបើឈួតហើយមើលមិនជាទេអីកាន់តណាស់តើយីអុកនេះស្មានឯងនឹងព្រានរីហ៎ឈប់និយាយច្រើនឥឡូវមីលីទៅណាហើយអញប្រើវាទៅអូសទឹកហើយបានផើមប៉ុណ្ណឹងខ្ជិលអើយខ្ជិលរត់តែទឹកមកតំណក់គ្មានទេហ៊ុនមិនក៏ប្រើគ្នាទៅអូសទឹកអញ្ចឹងអាម៉េចតែប៉ែឯងខ្លាចវាងាប់ហ៎អញគ្មានទុកវាធ្វើម៉ែទេស្រីភ្នែក4អញ្ចឹងអញមិនចង់ឲ្យនៅផងនំចង្រៃផ្ទះអញអញសង្ស័យកូននឹងផើមជាមួយតប៉ែទុយឯងទេណាពុតធោអីយីប៉ែនេះយីឲ្យតដែលតដែលកែរឿងនឹងមានលៀងយីប្រាប់អស់ហើយតើបងមិនក៏យីប្រដាអញ្ចឹងទៀតអញមិនជឿអូអីណែណែអូយមិនក៏ក្មួយខំប្រឹងម្លេះពោះក្មួយណាកាន់តែធំហើយសុខភាពកាន់តែខ្សោយណាស់ដែរណែជប់ជប់ទៅធ្វើទៅទុកឲ្យពូធ្វើវិញខ្ញុំអរគុណពូច្រើនណាស់គ្មានអ្វីគួរឲ្យធ្ងន់ធ្ងរទេខ្ញុំត្រូវទៅជួយការងារក្នុងផ្ទះអញ្ចឹងហើយពូអើវាកើក៏ខ្វើអញ្ចឹងហើយគេមិនដែរយកមនុស្សមកឲ្យកាន់គេកាគីនោះគេណែណែក្អុកកុំឆែតឆែតមើលចង្ហិតដៃពេកប្រាមនុស្សឲ្យវាចេះមើលមនុស្សខ្លះផងយ៉ាកវ៉ាក់គុយអញនិយាយអង្គិចអង្គួយកាន់ជើងវាហ៎ហ៎អាម៉េចអញធឿនសិតនិយាយទេហ៎ម៉េចអុយចុះអញហាមអុកឯងពីអង្កាលប៉ុន្តែឲ្យវាចេះគិតខ្លះផងណែគ្នាកំព្រីកំព្រាគ្មានបងគ្មានប្អូនរងគ្រោះពីការជិះជាន់របស់ពួកគេទើបបានជាគ្នានឹងមកពឹងយើងដើម្បីសុំសេចក្តីសុខណែបាក់អុកឯងធ្វើបាបនាងអញ្ចឹងតើឲ្យគ្នាទៅទីពឹងអ្នកណាពួកក៏អញកឹកនឹងហើយបាទអញឲ្យវាកើពូមីងខ្ញុំបានមកនៅទីនេះគឺមានសេចក្តីសុខហើយពូនឹងមីងជាអ្នកមានគុណមកលើរូបខ្ញុំសូមឈប់បកកាយគ្នាទៀតទៅមីងគាត់មានប្រសាសន៍ត្រូវហើយខ្ញុំត្រូវតែជួយធ្វើការអើបើចង់ចង់ហើយមិនក៏ខ្វើភៀមកៅអីណែណែមីលីទុកឲ្យពូធ្វើវិញមិនអីទេពូណាក៏ប៉ាក់គុយបើបើបើវាខ្វើប្រងងកៅគេកុំឲ្យបាយវាស៊ីមកអង្ខំមកអមិនហ៎
អ្នកអូនធ្វើអញ្ចឹងមិនសមទេណាអានិតគ្នាផងចាក់ខាងហ៎មកបាក់ងាយខោទេអាយជួយWe'll be right back.
ម្ដងឈប់យំទៅកូនឈប់យំទៅកូនម្ដងមកវិញហើយណាឯណាលុយហ៎ថ្ងៃក្រោយយកកូននេះឯងទៅជាមួយទៅអញមិនមែនខ្ញុំមើលកូននេះឯងនោះទេដល់កូនធំ
ឡើងមកកូនទុកអាក្រមមានជូនម្នាក់ឯងទៅបានហើយបានមកណាបងក្រមមក
ខ្ញុំទៅមុនហើយណាបាទម៉ាម៉ាទៅមុនចាចូលមកកូនបាទម៉ាខ្ញុំមិនអាចបំភ្លេចនាងបានទេចុះបើពុកម្ដាយឯងបង្ខំតើ
ឯងគិតយ៉ាងម៉េចចាក់ដីជារឿងមួយពិបាកណាក្នុងនាមជាកូនប្រុសទោះស្រឡាញ់ឬមិនស្រឡាញ់ត្រូវបំពេញតាមបំណងគាត់សិនអើពីចិនមិនក៏ឯងធ្វើមុខអញ្ចឹងឯងមានរឿងអីហ្នឹងអត់អីទេសម្លាញ់គ្នាជួយលំអឯងតែប៉ុណ្្នឹងទេកាលខ្ញុំនៅឯបរទេសខ្ញុំបានទទួលសម្បត្តិមួយថាមានរដីសុំតែនៅស្រែវិញតែម្ដាយខ្ញុំគាត់មិនព្រមសោះកុំអីអស់បញ្ហាទៅហើយឥឡូវក្តីឯងដោះស្រាយយ៉ាងម៉េចបើខ្ញុំរកមាលាឃើញវិញនោះនោះគ្មានបញ្ហាទៀតទេវិចិត្រតាភក្តីឯងទៅរកឯណាបើស្រុកខ្មែរធំតលីបែបនេះខ្ញុំនៅតែមានសង្ឃឹមត្រូវតែរកនាងឲ្យឃើញវិចិត្រសម្លាញ់ឯងជួយស៊ើបរកឲ្យគ្នាផងណាមិនអីទេចាំគ្នាជួយស៊ើបរកឲ្យឯងណែវិចិត្រតោះយើងទៅវិញតោះអូយអូយលោកយាយអើយ
ារឿងស្អីកូនហងឯងហ៊ានយកលុយអញទៅចាយហ៎មីងអើយខ្ញុំសំបោកូនខ្ញុំមិនតន់ដឹងខុសត្រូវអីទេចូលមីងកុំធ្វើបាបវាអីម៉េចហងឯងកាន់ជើងកូនណាចង់មកបំផ្លាញអញហ៎បើមិនពេញចិត្តទេឆាប់នាំកូនចេញពីផ្ទះអញទៅទុកនាងឯងក៏មិនចំណេញតាំងពីនាងឯងមកនៅផ្ទះអញកាលណាចង្រៃរហូតឥឡូវឆាប់រៀបចំឲ្យបានចេញពីផ្ទះអញភ្លាមអ្នកមេខ្ញុំសូមបងខ្ញុំគ្មានអ្នកណាទីពឹងទេខ្ញុំមិនដឹងជាទៅរស់នៅឯណាទេមេអញមិនដឹងមកលឺអីទេចេញឲ្យផុតពីផ្ទះអញភ្លាមទៅទៅចេញភ្លាមមេញើខ្ញុំមិនដឹងទៅរស់នៅឯណាទេខ្ញុំសូមបងចាំពូត្រឡប់មកវិញសិនមិនចាំអាណាទេមិនចេញហ៎មេខ្ញុំបាយឯងទាល់តែងាប់ខ្ញុំមិនរឹមអញអញទាល់តែងាប់ខ្ញុំមិនអញទាល់តែងាប់ជាឡៃតែមិនដឹងជាយ៉ាងម៉េចទេលោកអ៊ំ
ៅក្មួយទំនេរទេបាទទំនេរខ្លះដែរហើយខ្ញុំខំរៀនត្រៀមប្រឡងទៀតផងអញ្ចឹងស្រួលហើយក្មួយស្រីខ្ញុំចិត្តប្រឡងឌីប្លូមបើក្មួយមិនយល់តោះទេក្មួយមកជួយបង្រៀនវាខ្លះទៅខ្ញុំនឹងគិតប្រាក់ជូនក្មួយលោកអ៊ំចុះភក្តីភក្តីមិនព្រមបង្រៀនទេក្មួយអើយក្មួយជួយបង្រៀនផងទៅណែវិចិត្រឯងជួយបង្រៀនគ្នាផងទៅវិញកុំឲ្យគ្នាត្រូវមាត់ពេកមិនអីទេលោកអ៊ំខ្ញុំអាចជួយបានតាំងពីពេលនោះមកខ្ញុំនឹងបងវិចិត្រកាន់តែមានការចិត្តស្និទ្ធនឹងគ្នាហើយថែមទាំងបានសច្ចាថាស្មោះនឹងគ្នាលុះថ្ងៃអង្គសារមានរដីយើងទាំងពីរនាក់សុទ្ធតែនៅក្រោមការបង្ខិតបង្ខំរបស់ប៉ាម៉ាក់យើងទាំងអស់ទេបោះក៏មានរឿងដូចមានរដីដែរបោះมันអាចបោះបង់ចោលអូនមីលីបានទេបើគ្មានដំណឹងសោះចឹងនោះតែឥឡូវយើងត្រូវដោះស្រាយរឿងយើងមុនសិនតើតើយើងគិតយ៉ាងម៉េចទៅបងណែអូនឯងតើគេមិនទប់ចៅណៃវិញទេតែកុំឲ្យប៉ាម៉ាក់ដឹងឲ្យសោះណាចាចាំស្អែកយើងទៅជួបវិចិត្រទាំងអស់គ្នាចាអញ្ជើញអង្គុយ
ងខឹងនឹងអូនខុសហើយខ្ញុំខឹងខ្ញុំគ្មានខឹងអីទាំងអស់តែខ្ញុំស្អប់ស្រីដូចនឹងឯងនេះបងវិចិត្រវិចិត្រពីមុនគ្នាមិនដឹងរឿងឯងនឹងមេរដីទេមេរដីស្រឡាញ់ឯងដោយស្មោះណាហើយភាពបរិសុទ្ធរបស់នាងគឺសម្រាប់តែឯងតែម្នាក់ប៉ុណ្ណោះបរិសុទ្ធបងវិចិត្របងភក្តីស្មោះត្រង់នឹងបងណាគាត់និយាយនេះសត្វតែការពិតទាំងអស់ណាអ្នកនាងថយចេញទៅអ្នកនាងមិនខ្លាចប្តីអ្នកនាងប្រចាំទេហ៎វិចិត្រសំឡាញ់ក៏ធ្លាប់ដឹងរឿងខ្ញុំខ្លះដែរហើយខ្ញុំជំពាក់ចិត្តនឹងអូនមីលាច្រើនណាស់ហើយខ្ញុំរៀបការនេះគឺទី1ខ្ញុំមិនបានដឹងរឿងឯងទេទី2គឺដោយសារម្ដាយបង្ខំវិចិត្រឯងគួររកវិធីដោះស្រាយវិញទើបល្អពិតមែនហើយបងបាក់បងពិតជាស្រឡាញ់អូនបងត្រូវទៅជួយដោះស្រាយទេខ្ញុំមិនដឹងអីទេស្រឡាញ់ឯងជឿខ្ញុំចុះបើខ្ញុំមិនស្មោះនឹងស្រឡាញ់ឯងទេគឺគ្នាមិនហ៊ានមកជួបនឹងឯងទេប៉ុន្តែល្បិចកលមនុស្សវាមានច្រើនណាស់ហឹមវិចិត្រឯងស្គាល់ខ្ញុំយូរហើយតាតើខ្ញុំដែលប្រាល្បិចប្រមាណដងហើយដាក់វិចិត្រឯងខ្ញុំមិនជឿអ្នកណាទាំងអស់បងវិចិត្របងស្អប់អូនមែនទេស្អប់ណាស់ណាហើយសំឡាញ់ខំរងាប់ចិត្តហើយពិចារណាសិនទៅចាំថ្ងៃក្រោយយើងទាំងពីរនាក់នឹងមកជួបឯងម្ដងទៀតតែឯងត្រូវជួយរកមីលីឲ្យខ្ញុំផងណាមិនអីទេចាំគ្នាជួយរកឲ្យកាលណារកឃើញឯងយកទាំងពីរចុះវិចិត្រខ្ញុំមិនក្បត់ចិត្តនឹងឯងទេមេរដីជារបស់ឯងជានិច្ចបងវិចិត្រអរសាចិត្តភក្តីនិងភាពបរិសុទ្ធចំពោះបងជានិច្ចខ្ញុំលីឯងសិនណាតោះមេរដីបងវិចិត្រមិនក្បត់ចិត្តបងទេអូនសំលៀកបងសិនហើយម៉ាលីម៉ែដូចជាបានធូរច្រើនហើយ3ថ្ងៃទៀតយើងសុំលោកគ្រូប៉ែតត្រឡប់ទៅផ្ទះវិញណាម៉ែខ្ញុំមិនចង់ទៅនៅផ្ទះតាតុយទៀតទេខ្ញុំខ្លាចយាយអុកណាម៉ែមិនអីទេកូនចាំយើងចេញពីប៉ែតចាំយើងគិតទៀតម៉ែនៅសល់50រៀលដែរកូនទៅទិញក្រូចឲ្យម៉ែបន្តិចណាចាំម៉ែអ
ីមកសួរមើលអឺម៉ាក់វាឯងសួរខ្លួនឯងទៅមានអីចាំម៉ាក់ម៉ាក់មានការអីគួយចុះសិនតើយប់មិញកូនឯងគេងនៅបន្ទប់ណាចាខ្ញុំគេងជាមួយប្តីខ្ញុំចាំងម៉េចម៉ាក់អឺគ្មានយ៉ាងម៉េចទេតែម៉ាក់ឯងថាឯងដេកបែកគ្នាណាចាអត់ទេប៉ាប៉ុន្តែម៉ាក់ឃើញឯងចេញពីបន្ទប់ចាស់ចំនួន2ព្រឹកហើយណាអូកូនទៅផ្លាស់សម្លៀកបំពាក់តាមម៉ាក់អឺថ្ងៃក្រោយសំពត់អាវយកទៅដាក់ក្នុងបន្ទប់ថ្មីទៅចាអើចុះភក្តីវាធ្វើអីនៅខាងក្នុងមានកាយម៉ាក់ណែហើយចុះកូនឯងគិតទៅណាហ្នឹងបាទម៉ាក់កូនទៅបង្ហាញខ្លួនកន្លែងធ្វើការអូមិនបាច់ទៅទេថ្ងៃនេះទៅចុះសម្បត្តិអាពាហ៍ពិពាហ៍ឲ្យហើយទៅមិនបាច់ធ្វើក៏បានដែរម៉ាក់បើគេទទួលដឹងឮពេញមកស្រុកទៅហើយទេត្រូវតែចុះកូនមិនចុះមិនបានទេអញ្ចឹងក៏បានដែរម៉ាក់តែចាំពេលក្រោយចុះឥឡូវកូនទៅបង្ហាញខ្លួននៅកន្លែងធ្វើការសិនមានអីបងទៅណាខ្ញុំជូនទៅរកម្ដាយនាងមិនអីទេលោកលោកអាចជូននាងទៅបានអស់បាទអរគុណលោកគ្រូប៉ែនហើយបាទបាទណែអញ្ចឹងក្មួយនាំពូទៅចាំពូជូនក្មួយទៅជួបម្ដាយរបស់ក្មួយណាក្មួយឈប់យំទៅលោកគ្រូប៉ែខ្ញុំលាសិនហើយបាទអញ្ជើញអត់តាក់ក្មួយ
ចឹងក្មួយច្រឡំបន្ទប់តិចដែរអត់ច្រឡំទេពូម៉ែខ្ញុំប្រហែលជាគាត់ចេញទៅលេងខាងក្រៅហើយពូចាំខ្ញុំមកផ្លាតណាអឺអូក្មួយមកវិញហើយហ៎អ្នកគ្រូប៉ែម៉ែម៉ែខ្ញុំទៅណាហើយម៉ាក់ក្មួយបាត់ក្មួយយូរពេកគាត់ទៅតាមរកក្មួយហើយណាណែអឺអ្នកគ្រូប៉ែនាងមានគ្រោះថ្នាក់ចរាចរណ៍បានជាបាត់យូរបាទខ្ញុំនាំនាងមកជួបម្ដាយនាងវិញណាម្ដាយនាងភ័យណាស់បាទខ្លាចបាត់នាងខ្លាំងណាស់ខ្ញុំជួយត្រេកអរជំនួសម្ដាយនាងចាបាទខ្ញុំលាសិនហើយចាបាទម៉ាលីម៉ៃមកនឹកម៉ៃខ្ញុំត្រឡប់មកវិញហើយម៉ៃកុំស្គាល់ម្ដាយក្មួយយូរហើយមីលីខ្ញុំបានជិះម៉ូតូមកប៉ះកូនមីលីខ្ញុំយកក្មួយស្រីទៅមន្ទីរពេទ្យរួចក៏ជូនមកទីនេះខ្ញុំមិននឹកស្មានថាកូនរបស់មីលីសោះសូមមីលីអភ័យទោសឲ្យខ្ញុំផងណាតាកូនជឹងទៅវិញឈប់សិនមីលីនាងតូចនេះជាកូនរបស់ភក្តីមែនទេបើស្គាល់ប៉ាខ្ញុំទេប៉ាខ្ញុំណែណាពូពូស្គាល់ប៉ាក្មួយច្បាស់ណាស់បន្តិចទៀតក្មួយបានជួបប៉ាក្មួយវិញហើយឈប់និយាយទៅឯងបំផ្លាញអនាគតយើងហើយចង់បំផ្លាញអនាគតកូនខ្ញុំទៀតមីលីមីលីបណ្ដេញខ្ញុំត្រូវហើយខ្ញុំមិនសមមកជួបមីលីទៀតទេខ្ញុំខ្មាស់ខ្លួនឯងណាខ្ញុំនេះជាមនុស្សកំរក់ជាមនុស្សភ្លើតភ្លើនខ្វះការពិចារណាយល់ពណ៌សថាជាពណ៌ខ្មៅសប្បាយមិនញញើតនឹងយកសុភមង្គលរបស់គេយកមកជន់ឈ្លីទៅតែពេលនេះទេដែលខ្ញុំយល់ថាខ្ញុំមិនមែនជាមនុស្សខ្ញុំដាររកមីលីរាប់ឆ្នាំមិនជួបសោះដើម្បីសុំទោសមីលីហើយខ្ញុំចង់ឲ្យមីលីជេរខ្ញុំដៀលខ្ញុំឲ្យសមអំពើព្រៃផ្សៃដែលខ្ញុំធ្វើឲ្យឆ្កាំឆ្កងលើមីលីបានហើយឈប់និយាយទៅខ្ញុំធ្លាប់ស្ដាប់សម្ដីរបៀបនេះរបស់រដ្ឋឯងរួចម្ដងមកហើយបើរដ្ឋឯងយល់ឃើញថាខ្លួនឯងខុសឆាប់ចេញពីទីនេះភ្លាមទៅណែតែខ្ញុំចង់នាំមីលីនិងក្មួយស្រីទៅជួបនឹងភក្តីវិញទោះបីរត់ឯងនាំខ្ញុំទៅជួបបងភក្តីក៏ខ្ញុំគ្មានវាសនានឹងជួបគាត់ដែរឥឡូវរត់ឯងឆាប់ចេញពីទីនេះភ្លាមទៅឆាប់ចេញពីទីនេះភ្លាមទៅ
សិនហើយខ្ញុំហើយណែខ្ញុំសូមសន្យាជាមួយឯងថាឈប់និយាយរឿងដល់ទៅគ្នាសង្កេតឃើញឯងផ្លៃច្រើនណាស់ឥឡូវគ្នាសំណូមពរឯងឈប់ដើរលេងទៀតតាបានទេវិចិត្រឯងយល់ច្រឡំហើយគ្នាដាររកអូនមីលានណាប៉ុន្តែគ្នាសង្កេតឃើញឯងចូលផឹកស៊ីតាមរងកសាន្តអេអ្នកមរាយកមីយ៉ាថែមកទៀតមកបាទតើឡើយបាទខ្ញុំមិនមែនដើរផឹកស៊ីរំរែកតាមរងកសាននោះទេគឺខ្ញុំខ្លាចក្រែងមីលីធ្លាក់ខ្លួនទៅបំរើតាមរងកសានមិនអាយយល់ទេណែភក្តីខ្ញុំខំដើររកឯងសង្សាប់ទៅហើយនេះបងរិតឯងដើររកខ្ញុំមានការអីអូខ្ញុំបានជួបមីលីព្រមទាំងកូនស្រីភក្តីឯងទៀតផងណាកូនស្រីឯងស្អាតណាថាម៉េចបងបានជួបមីលីតើឥឡូវនាងនៅណាOh, yeah.
មីលីអូនបងនឹកអូនណាអូនរំភើបចិត្តណាស់បងម៉ាលីកូនហ្នឹងគឺជាប៉ារបស់កូនហើយហាកូនស្រីប៉ាពីថ្ងៃនេះតើប៉ាលែងអត់កូនពិបាកចិត្តទៀតហើយប៉ាយកកូននិងម៉ាក់កូនទៅនៅជាមួយប៉ាវិញហើយណាកូនណាមិនកើតទេបងអូនខ្លាញ់ម្ដាយបងនេះមិនអីទេបងស្រីខ្ញុំនឹងជួយបញ្យល់គាត់ឲ្យយល់ពីបងស្រីមីលីកុំខ្លាចអីខ្ញុំក៏ជួយធ្វើអន្តរាគមដែរណែអូនជឿហើយណែអូនជឿបងហើយម៉ាក់វាហាក់ក្តីនឹងមីលីដេកបន្ទប់ដោយខ្លួនមែនទេខ្ញុំសង្ស័យយូរហើយតែមិនអីទេចាំខ្ញុំតាមដានឲ្យច្បាស់មើលបើខ្ញុំដឹងថានាងឯងអញ្ចឹងខ្ញុំមិនរៀបការទេខ្ញុំក៏អញ្ចឹងដែរបើខ្ញុំដឹងថាគាត់ឯងអញ្ចឹងក៏ខ្ញុំមិនរៀបការដែរនេះឯងតមកនេះយីប៉ាវាចាក់ដីនឹងមានរដីប្រកាសជាឆ្លោះគ្នាហើយអត់មែនទេប្រញាប់ទៅមើលវាមើលចាតោះមានរដីអូនប៉ាមកគាត់មកហើយឥឡូវចេះបងវាយអូនឯងអូនឯងចាំស្រែកឈឺណាចាបងអ្នកឯងតមន់អញផងហ៎អញវាយអ្នកឯងឲ្យតទៅគាត់អូយស្លាប់ខ្ញុំហើយគាត់ឯងវាយខ្ញុំឈឺម្ល៉េះអូយអាចាំទៅបងអូនឯងស្រែកខ្លាំងខ្លាំងឡើងអូយអូយគាត់ឯងវាយខ្ញុំឈឺម្ល៉េះអូយអូយអញវាយអ្នកឯងតទៅគាត់អូយឈឺណាស់អូយឈឺឈឺមិនឈឺអូនឯងស្រែកខ្លាំងទៅអើយប៉ាជួយខ្ញុំផងខ្លួនខ្ញុំហើយតែតែលេងប៉ាលេងអីចោលអើយខ្ញុំក៏លេងឲ្យគាត់ឯងដែរអូយនេះឯងមាត់ឬម៉េចអូយតមាត់អញពីបងឲ្យប៉ាវាតិចលុយមានគ្រោះថ្នាក់ទៅចាទៅអញក្រុមបានទេតើតែជាប់ថាបានសុកចិត្តនេះបើកទ្វារឲ្យម៉ាក់កូនភក្តីបើកទ្វារយីរឿងអីភក្តីបានជាបាល់ឆោឡោពេញតែផ្ទះអញ្ចឹងម៉ាក់សួរកូនប្រសាដែលល្អរបស់ម៉ាក់ឯងទៅមានដីមានរឿងអីប្រាប់ម៉ាក់មើលសួរកូនប្រុសម៉ាក់ឯងទៅណែនឹងហើយអញ្ចឹងបានសំមុខលោកប៉ានឹងម៉ាក់រៀបការស្រីចិត្តសាវ៉ាអញ្ចឹងឲ្យខ្ញុំខ្លួនឯងនឹងក៏សាវ៉ាដែរពើមណាជោគសារាភក្តីមើភក្តីតើមានរដីវិចិត្រសាវ៉ាយ៉ាងម៉េចមានរដីជាសង្សាររបស់វិចិត្រណាម៉ាក់មើលរូបថតនេះតើគាត់ឯងក៏មានសង្សារដែរ
្មានយ៉ាងម៉េចទេជាមួយមេលីមកថាចប់ហ៎អញ្ចឹងមែនអីប្រាក់ដីស្លាប់អញហើយបើពួកឯងទាំងពីរនាក់មកយៀតថោកអញ្ចឹងមិនក៏ប្រាប់អញមុនរួចចុះខ្ញុំបកកាយដែរតើមកអញថាមែនមែនម៉ាក់វាឯងមិនស្ដាប់ខ្ញុំទេអញក្បាស់គេណាស់លោកអើយកូនវាសងគុណអញបែបនេះម៉ាក់ត្រូវតែខ្មាស់គេអញ្ចឹងហើយព្រោះម៉ាក់សងផ្ទះមិនស្មានចិត្តអ្នកដែលគេនៅគិតយ៉ាងម៉េចប៉ាវាខ្ញុំបែកទ្រូងស្លាប់ឥឡូវហើយហើយគិតយ៉ាងម៉េចឥឡូវឲ្យអាក្រឹមតាហៅវិចិត្រមកសួរមើលតើវាពិតជាស្រឡាញ់មិលដីមែនអីជំរាបសួរលោកអ៊ំជំរាបសួរលោកអ៊ំអូក្មួយមីលីសម្រាប់